ជំរាបសួរទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកដុតមាន់កូកាញ៉ាំដែលមានភាពងាយស្រួលហើយនឹងមានរសជាតិឆ្ងាញ់ចំពោះរបៀបធ្វើវិញអាចនឹងមិនដូចគេនោះទេដោយសារតែពួកយើងគឺធ្វើតាមស្ទាយរបស់ខ្លួនឯងអញ្ចឹងជាដំបូងគឺខ្ញុំយកគល់លក្រីលក្រូចសើចហើយនឹងរំដេងញាត់ទៅក្នុងពោះមាន់ហើយនឹងដាក់អំបិលម្ទេសចូលផងដែរបន្ទាប់មកយកមាន់ទៅដាក់ក្នុងឆ្នាំងរួចក៏ចាក់ទឹកកូកាចំនួន1កំប៉ុងបន្ទាប់ពីចាក់ទឹកកូកាហើយនឹងខ្ញុំយកស្ពៃក្តាបយកមករៀបដាក់ជាមួយនឹងមាន់ដែរហើយនឹងពោតបារាំងរួចបន្ថែមគល់ស្លឹកគ្រៃបន្ថែមទៀតដើម្បីឲ្យពេលដុតទៅគឺមានក្លិនឈ្ងុយកាន់តែខ្លាំងពេលយើងដុតនឹងយើងបើកភ្លើងតិចៗល្មមបានហើយកុំបើកខ្លាំងពេកអាចធ្វើឲ្យមាន់យើងខ្លោចហើយអត់សូវឆ្អិនទេចុងភៅរបស់យើងនឹងគាត់បាននិយាយថាដៃគាត់ប្រឡាក់លាងអត់ជ្រះទេហើយគាត់ក៏អត់ចេះពាក់ស្រោមដៃដែរបើគាត់ធ្វើម្ហូបទៅពេលដែលខ្ញុំថតនឹងប្រកាសជាឃើញដៃគាត់អត់ស្អាតហើយប៉ុន្តែខ្ញុំថាអត់អីទេគឺធ្វើបានយើងត្រូវប្រែមាន់នឹងពីមួយចំហៀងទៅមួយចំហៀងទៀតដើម្បីឲ្យឆ្អិនបានល្អបន្ទាប់មកបុកទឹកត្រីកោះកុងដាក់ស្ករអំបិលប៊ីចេងម្ទេសហើយនឹងខ្ទឹមសឲ្យច្រើនបុកឲ្យបានម៉ត់ល្អរួចហើយសិមយើងច្របាច់ក្រូចឆ្មានេះយើងចង់ដាក់ច្រើនឬតិចអាស្រ័យទៅតាមចំណង់ចំណូលចិត្តយើងចូលចិត្តជូរអត់ទេហើយដាក់ទឹកត្រីបន្តិចទៀតដោយសារតែមិញហ្នឹងខ្ញុំដាក់អំបិលតែបន្តិចទេបុកទឹកត្រីហើយមកបើកមើលមាន់ឃើញថាឆ្អិនបាន 80% ហើយអញ្ចឹងយើងចាប់ផ្ដើមដុតបន្តទៀតគាត់ថាគាត់ភ្លេចដាក់ប្រេងខ្យងឥឡូវមាន់ចិត្តឆ្អិនហើយតែមកដាក់ប្រេងខ្យងតាមក្រោយចឹងសម្រាប់ថាមាន់ដុតកូកាស្ពៃក្តាប់របស់យើងនឹងគឺបានឆ្អិនរួចរាល់ហើយក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំផងដែរហើយកុំភ្លេចជួយចុច Subscribe ឲ្យ Channel YouTube និង Facebook Page ផងណាអរគុណច្រើនជម្រាបលា